មួយទៀតអ្នកទាំងគ្នាតែឆ្ងល់ថាមិនឃើញខ្ញុំហ្នឹងនៅខេឌីរហូតចឹងឬក៏ខាងខេឌីជួលខ្ញុំមកមែនឬក៏អីចឹងណាសម្រាប់ខ្លួនខ្ញុំចង់សុំឆ្លើយថាបរិស្ថានថាអត់ទេចាខ្ញុំអ្នកមករកខេឌីដោយខ្លួនឯងចាអរគុណបងនិយាយទៅខ្ញុំធ្លាប់បានបងម្ដងហើយដូចអ្នកទាំងគ្នាធ្លាប់បានដឹងចឹងព្រោះសារមករយៈមុនហ្នឹងខ្ញុំបងហើយគឺខ្ញុំបានរៀងស្អាតមែនតើដូចអ្វីដែលខ្ញុំចង់បានប៉ុន្តែខ្ញុំខ្លួនឯងដែលបដោយគឺថាយើងឯងតែខ្លួនយើងស្អាតហើយយើងជឿជាក់ហើយប៉ុន្តែវាថាណាមួយយើង stress ផងអ្នកនរគ្នាយើង stress យើងញ៉ាំយប់យើងគេអត់សូវលក់អញ្ចឹងខ្ញុំញ៉ាំពេលយប់ច្រើនញ៉ាំអីចឹងទៅក៏ធ្វើឲ្យខ្ញុំឡើងគីឡូមកវិញអញ្ចឹងក៏បន្ទាប់មកក៏ខ្ញុំបានឃើញខាង KD បានណែនាំយកចូលម៉ាស៊ីនថ្មីចុងក្រោយបង្អស់ដែរបូមខ្លាញ់ផងមានបតឹងស្បែកផងខ្ញុំក៏ចាប់អារម្មណ៍ខ្ញុំក៏បានតាក់ទងទៅសួរព័ត៌មានគាត់បន្ថែមគាត់ក៏អូខេគេថាយេអាចធ្វើបានអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាមកធ្វើសេវាកម្មបូមខ្លាញ់លើកទី2ចាបងនិយាយទៅគឺការបូមលើកទី2នេះគឺខុសគ្នាឆ្ងាយខ្លាំងមែនតើបងពុទ្ធសាសអីការបូមលើកទី1ហ្នឹងគឺគ្រាន់តែជាបូមខ្លាញ់ធម្មតាប៉ុន្តែអត់មានធ្វើឲ្យសាច់យើងហ្នឹងតឹងណែនឬក៏សាច់របស់យើងជាមួយនឹងស្រទាប់ស្បែកគឺខាំជាប់គ្នាបានលឿនណាគឺខ្ញុំបូមលើកទី2នេះទទួលបានរីសាល់ខុសគ្នាឡើងសឹងថា2ទៅ3ដងមកអ្នកនរគ្នាព្រោះខ្ញុំជាអតិថិជនប៉ិតអញ្ចឹងខ្ញុំបានធ្វើទៅលើខ្លួនខ្ញុំផ្ទាល់បើសិនជាខ្ញុំអត់ជឿជាក់ឬក៏ខ្ញុំអត់ទុកចិត្តក៏ខ្ញុំអត់ត្រឡប់មកវិញជាលើកទី2ដែរត្រូវអ្នកនរគ្នាអញ្ចឹងលើកទី2នេះគឺម៉ាស៊ីនចុងក្រោយរបស់ KD គឺមានទូនាទីបូមខ្លាញ់ហើយមួយទៀតគឺបន្តឹងស្បែកអញ្ចឹងយើងបូមខ្លាញ់ហើយបន្ទាប់មកស្បែករបស់យើងមិននៅខាងលើហើយសាច់របស់យើងនៅខាងក្រោមអញ្ចឹងពេលបូមហើយខ្លាញ់គឺយកចាញ់ឯងអញ្ចឹងនៅសតតែស្បែកហើយជាមួយនឹងសាច់យើងខាងក្រៅអញ្ចឹងពេលហើយបូមហើយគឺដកខ្លាញ់ចេញជាមួយនឹងសាច់យើងគឺហាប់ចូលគ្នាលឿនមែនតើអញ្ចឹងយើងថែទាំខ្លួនប្រហែលជាតមួយសប្តាហ៍ទៅ2សប្តាហ៍អញ្ចឹងនឹងឃើញរីសារបស់យើងផ្លាយខ្លាំងមែនតើហើយមួយវិញទៀតអត់ធ្វើសាច់របស់យើងជាប់ឬក៏ស្នាមអីយូរអ្នកនរគ្នាងាយស្រួលថែទាំខ្លួនខ្លាំងមែនតើមួយទៀតអ្នកនរគ្នាតែឆ្ងល់ថាមិនឃើញខ្ញុំហ្នឹងនៅ KD រហូតអញ្ចឹងឬក៏ខាង KD ជួលខ្ញុំមកមែនឬក៏អីអញ្ចឹងណាសម្រាប់ខ្លួនខ្ញុំចង់សុំឆ្លើយថាបរិស្ថានថាអត់ទេចាខ្ញុំអ្នកមករក KDដោយខ្លួនឯងព្រោះសារអីខ្ញុំបានស្រាវជ្រាវខ្ញុំបានមើលពីរីសាល់អីផ្សេងៗរបស់អ្នកជំងឺឬក៏អតិថិជនផ្សេងៗគាត់មកនឹងហើយខ្ញុំក៏បានមកសាក់ផ្ទាល់ជាពិសេសគឺសេវាកម្មការថែទាំអ្វីទាំងអស់គឺនៅខ្ញុំពេញចិត្តខ្លាំងចេញពីបេះដូងខ្ញុំមកបងប្អូនគ្នាអញ្ចឹងនៅពេលដែលយើងមក clinic មួយដែលមានផាសុខភាពយើងទុកចិត្តហើយអ្វីដែលសំខាន់គឺធ្វើឲ្យខ្លួនយើងស្អាតគឺឃើញរីសាពិតៗណាគឺខ្ញុំមកដោយសប្បាយចិត្តខ្លាំងមែនតើអ្នកនរគ្នាអញ្ចឹងខ្ញុំជាអតិថិជនពិតដែលនៅ KD អ្នកនរគ្នាអាចមកសាកសួរព័ត៌មាននិងធ្វើសេវាកម្មផ្សេងៗបានកុំជឿខ្ញុំនិយាយតែអ្នកនរគ្នាមកសាកផ្ទាល់ខ្លួនឯងសិននឹងដឹងថារីសាបែបណា